Radio Free Asia.សមាគមប្រដាប់ដោយខែនៅដំបងរួមនឹងក្រុមសន្តិសុខខណ្ឌដូនពេញដឹកនាំដោយលោកសុកពេញវុឌ្ឍចោះរុះរើតង់ច្រកភ្លៀងរបស់ប្រជាពលរដ្ឋដែលតវ៉ារកដំណោះស្រាយរឿងដីធ្លីនៅទីលានប្រជាធិបតេយ្យនៃរាជធានីភ្នំពេញទុកសម្រួលឲ្យសមាគមគាត់ធ្វើការទៅលើកលើកយកដំណុំលើកយកទុកខណ្ឌទុកបងបាទអាយកំឡុងមកហើយពូឯងសុំសួរទីបានពូតាក់តមកការរុះរើយ៉ាងម៉េចដែរលោកពូសកម្មភាពចុះរុះរើនេះធ្វើឡើងបន្ទាប់ពីអ្នកតវ៉ាបញ្ហាដីធ្លីនិងមានក្រុមនិស្សិតចូលរួមប្រមាណ7400នាក់ទាមទារដកអភិបាលរងខេត្តកំពតលោកហេងវណ្ធាចេញពីតំណែងតំណាងពលរដ្ឋលោកលីកំហុងលើកឡើងថាអភិបាលរងខេត្តកំពតលោកហេងវណ្ធាមិនបានដោះស្រាយបញ្ហាដីធ្លីជូនពលរដ្ឋទេបាយជាយកដីពួកគាត់ជាង800គ្រួសារនិងរំលោភលើអនុក្រឹត្យលេខ259របស់រដ្ឋាភិបាលកម្ពុជាសំតវ៉ាថាឲ្យខេត្តនោះដោះលែងតំណាងពលរដ្ឋ2នាក់ដែលវាយខ្នោះបញ្ជូនទៅខេត្តនោះនឹងទី1ទី2សំឲ្យអញ្ញាធម៌នឹងអនុវត្តអនុក្រឹត្យលេខ259ដែលកាត់ឲ្យប្រជាពលរដ្ឋហើយដែលលោកមិនព្រមឲ្យតង្វើខុសឆ្គងរបស់អាញាធរនិយាយឲ្យចំបាទអាញាធរគណៈកម្មការនោះពេលដែលគាត់ទៅចោះវាស់ដីក្នុងអនុក្រឹត្យនោះគាត់វាស់តែដីណាដែលគាត់បានអស់រឹកពីពលរដ្ឋហើយយកទៅលក់ឲ្យឈ្មួញឆ្លើយតបនឹងការចោទប្រកាន់នេះអភិបាលរងខេត្តកំពតលោកហេងវណ្ធាប្រាប់វិទ្យុអាស៊ីសេរីថាលោកមិនបានរំលោភយកដីពលរដ្ឋទៅចែកឲ្យអតីតកងកម្លាំងប្រដាប់អាវុធនិងក្រុមគ្រួសារទេលោកឲ្យដឹងថាលោកអនុវត្តតាមអនុក្រឹត្យកាលពីឆ្នាំ2011របស់រដ្ឋាភិបាលស្ដីពីការធ្វើអនុប្រយោគជាដីឯកជនរបស់រដ្ឋជាង1000ហិកតាស្ថិតនៅភូមិនិជោអភិវឌ្ឍស្រុកឈូកខេត្តកំពតអភិបាលរងខេត្តរូបនេះលើកឡើងថាការតវ៉ារបស់ប្រជាពលរដ្ឋទាំងនេះធ្វើឡើងតាមការញុះញង់របស់ប្រធានគណៈបកសម្ព័ន្ធអំពីប្រជាធិបតេយ្យលោកខឹមវាសនាបើទោះបីជាយ៉ាងនេះក្តីតំណាងប្រជាពលរដ្ឋបញ្ជាក់ចំហថាពួកគាត់នឹងបន្តការតវ៉ានេះតទៅទៀតលោកត្រាតែពួកគាត់ទទួលបានដំណោះស្រាយជាផ្លែផ្កាពីប្រមុខរដ្ឋាភិបាលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនខ្ញុំរ៉ាន់សំណាងវិទ្យុអាស៊ីសេរីភ្នំពេញ